តោះយើងតមេរៀនទៀតអញ្ចឹងកាលពីវីដេអូមុនដូចជាថ្ងៃមុនយើងបានគូមួយចំនួនហើយពីតបរបស់យើងអញ្ចឹងយើងមើលទៅកន្លែងនេះតសូយើងនេះវាអត់ត្រូវនៅតំណែងទេវាអាចត្រូវឡើងដល់លើអញ្ចឹង concept កន្លែងនេះខ្ញុំអាចប្រផុស concept 2ទី1បើសិនជាមើលតាម slide ខ្ញុំគឺសម្រាប់តបរបស់យើងវាធ្វើអញ្ចឹងអញ្ចឹងគេអាចជាក់ស្ដែងគេអាចគេអាចប្រផុសសសរដល់តំណែងហើយមានសសរត្រូវត្រូវដល់ខាងលើហើយទៅកន្លែងហ្នឹងគឺជាអត់ដើម្បីត្រូវនេះត្រូវផ្ទួងរបស់យើងណានិង concept មួយទៀតយើងអត់ដាក់ធ្នឹមនៅ level ហ្នឹងទេយើងដាក់ធ្នឹមនៅ level ខាងលើហ្មងអញ្ចឹងពេលដែលយើងដាក់ធ្នឹមនៅ level ខាងលើហ្មងអញ្ចឹងយើងអត់មានការប្រើអត់តពីនៅពីលើធ្នឹមទេគឺអត់យើងរៀបពីក្រោមនេះឡើងទៅដល់បាននេះធ្នឹមហ្មងអញ្ចឹងកន្លែងនេះបើសិនជាយើងប្រើ concept 2ក៏ល្អដែរវាអត់សូវញញ៉ៃអញ្ចឹងមានថាធ្នឹមរបស់យើងនៅជុំវិញនៅផ្នែកខាងលើនៃអញ្ចឹងអត់ដែលមើលឃើញក្នុងកំពុងណាអញ្ចឹងយើងគួរតែប្រើ concept 2ទៅវាល្អជាងណាអញ្ចឹងទីតាំងកន្លែងនេះយើងអាច move វា move ថ្មិចឲ្យបានវាមកដល់ទីតាំងនេះអញ្ចឹងដំបូងផុតយើងចង់ដឹងថាពីតសូឡើងមកដល់អាដៃរបស់យើងនេះប្រវែងវាប៉ុន្មានដើម្បីបានប្រវែងប៉ុន្មានប៉ុន្មានខ្ញុំធ្វើចេះមួយខ្ញុំ extend សិនណាខ្ញុំ select លើវា frame នេះមួយ select frame តសូយើងខាងក្រោមជាមួយនឹង node មួយតមកទៀតខ្ញុំ extend វានេះតមកយកពាក្យថា extend អញ្ចឹងវានឹងឡើងមកលើក្រោយមកទៀតតសូយើងហ្នឹងបើសិនជាយើង extend តសូហ្នឹងវាជាប់ប្រវែងរបស់វាពីក្រោមដល់លើអញ្ចឹងយើងត្រូវកាយគេ divide កន្លែងហ្នឹងមួយអញ្ចឹង divide select លើ frame តសូរបស់យើងហើយ select លើជាន់អញ្ចឹងយើងយកពាក្យថានេះ divide divide frame ហ្នឹងដោយសារឲ្យគេបើសិនជាមានជាន់ណាដែលស្កាត់គឺយើងផ្ដាច់វាក្នុងហ្មងអត់ទៅ apply មកអញ្ចឹងយើងបានតសូខាងលើនេះអញ្ចឹងតសូខាងលើយើងចង់ដឹងថាវាប្រវែងប៉ុន្មានចង់ដឹង geometry វាប្រវែងប៉ុន្មានប្រវែងប៉ុន្មានដូចជា beam រត់ថា beam នេះ beam មួយនេះរាប់ beam ខាងក្នុងនេះទៅមួយនេះចង់ដឹងថាប្រវែងពីនេះមកដល់នេះវាប្រវែងប្រហែលយើងអាចប៉ះលើវាហើយយើង right click ចូលកន្លែង geometry នេះយើងមើលប្រវែងវានេះឡើងអញ្ចឹងប្រវែងវាប្រវែងប៉ុន្មានហើយសម្រាប់ section យើងមើលកន្លែងនេះកន្លែង assignment នេះគឺនេះមកកាត់វាដែលយើងបានប្រើអញ្ចឹងសម្រាប់កម្ពស់របស់យើងមែននេះកម្ពស់របស់យើងគឺប្រវែងរបស់វាគឺប៉ុណ្្នេះមកអញ្ចឹងខ្ញុំ copy នេះខ្ញុំ copy ប៉ុណ្នេះមកអញ្ចឹង0.47 67ខ្ញុំ select លើវា control C តមកទៀតខ្ញុំអាចលុបអានេះចោលវិញខ្ញុំ move អាជាន់កន្លែងនេះឲ្យវាឡើងមកដល់លើអញ្ចឹងខ្ញុំ select គ្រប់ជាន់អញ្ចឹងកន្លែងនេះជាន់ជាន់ឲ្យតែជាន់គឺយើង select ឡើងទៅលើទាំងអស់អញ្ចឹងដើម្បី select បានងាយស្រួលក្នុងជាន់ហ្នឹងធ្វើម៉េចទៅយើងចូលក្នុង plane មកតើហើយជាន់ខាងក្រៅអញ្ចឹង select មកអញ្ចឹងរបស់យើងចង់ select តែ2 3ជួរនេះអញ្ចឹង select ទីតាំងសសរហ្នឹងមកអញ្ចឹងពេលដែលយើង move ជាន់ហ្នឹងឡើងទៅលើទៅគឺវាទៅទាំងអស់ហ្មងអញ្ចឹងខ្ញុំ select ជាន់ខាងក្រៅហើយតែគេនេះយើងអត់ select ឡើងណាព្រោះអីវាជាញ៉ាបវាចេញមកក្រៅអញ្ចឹងដើម្បីមកឲ្យទឹកយើងសាកគេចូលខាងក្នុងអញ្ចឹងខ្ញុំ select ប៉ុណ្ណឹងអស់ហើយអញ្ចឹងនេះខ្ញុំ select ខ្ញុំខាត់ select អស់ចេញមកទៅឬក៏យើង select ចេះទាំងអស់ចេញមកអញ្ចឹង select អស់ហើយខ្ញុំ move អញ្ចឹងចូលកន្លែងតាមនេះក៏បានចូលកន្លែងនេះ move move ហើយយើង move តាមទិសដៅសិតអញ្ចឹងនេះ0.47 67តោះមកយើងអាចមើលទៅមើល 3D យើងនៅជាប់ select ដែរយើងទៅមើល 3D ពេលដែលយើង apply ទៅវានឹងឡើងមកដល់លើហើយយើង apply មកនេះវាឡើងមកដល់លើអញ្ចឹង concept នេះយើងអត់ចាំបាច់អីគេកន្លែងនេះរៀបអត់នៅផ្នែកនេះធ្នឹមយើងនៅខាងក្រោមហើយរៀបអត់ឡើងមកលើទេអញ្ចឹងយើងឲ្យធ្នឹមនេះត្រូវជាមួយផ្ទួងនេះហ្មងអញ្ចឹងវាសមត្ថភាពជាងរៀបអត់អញ្ចឹងគឺ concept នេះល្អជាងនេះសម្រាប់អាធ្នឹមជាន់នេះដែរដូចជាធ្នឹមហ្នឹងយើងអត់ត្រូវផ្ដាច់ចេញជាពីរទេកាលណាបើសិនជាយើងផ្ដាច់វាជាពីរនេះពេលដែល reflection វាពិបាកឆែកអញ្ចឹងខ្ញុំ select មកមួយជាន់នេះអញ្ចឹងធ្នឹមយើង start ចេញពីនេះរហូតដល់ខាងចុងនេះសសរហ្មងអញ្ចឹងខ្ញុំ select ធ្នឹមទាំងពីរហ្នឹងហើយខ្ញុំ join វាខ្ញុំ join វាចាខាងក្រោមនេះដូចគ្នាដែរខ្ញុំ select ទាំងពីរហើយ join អញ្ចឹងមើលខ្ញុំចេញមើលសារទៀត OK ធ្នឹមខ្ញុំវែងហើយអញ្ចឹងប្រវែងវាគឺ4ម៉ែត្រហើយផ្នែកខាងនេះដូចគ្នាដែរ select វាទាំងពីរហើយ join ដូចគ្នាហើយខាងក្រោយដូចជាអញ្ចឹងដែរនេះមើលខ្ញុំចេញមើលតិច OK ខាងក្រោយនេះដែរដូចគ្នា select វាហើយយើង join select វាហើយយើង join អញ្ចឹងអាធ្នឹមនេះធ្នឹមធ្នឹមធ្នឹមមានតែ3ឯងខាងនេះមួយកណ្ដាលមួយខាងចុងមួយអញ្ចឹងយើងត្រូវ join អាពីរនេះចូលគ្នា join គ្នាមកអញ្ចឹងធ្នឹមវាប្រវែងសរុបគឺ4ម៉ែត្រព្រោះខាងក្រោមយើងទៅសូទីតាំងផ្សេងគ្នាអញ្ចឹងយើងផ្ដាច់វាត្រូវហើយតែដល់វាខាងលើយើងត្រូវការ join ដែរអញ្ចឹងធ្នឹមយើងវា start ពីនេះមកពីសសរនេះមកដល់ទីតាំងសសរខាងនេះវិញជា support ហើយកណ្ដាលនេះនៅដដែលអញ្ចឹងខាងចុងនេះដូចគ្នាដែរខ្ញុំ join វាពីនេះពីគល់នេះរហូតដល់ចុងនេះហ្មងហើយខាងនេះដូចគ្នាដែរយើង select ចុច select ទាំងពីរអញ្ចឹងមកហើយទៅយើង join នេះ join វាបានហើយអញ្ចឹងអាធ្នឹមកណ្ដាលនេះដូចជាអត់ត្រូវការនេះអាធ្នឹមនេះព្រោះអីវាអត់មានត្រូវអីផងអញ្ចឹងខ្ញុំ select វាលុបចោលអាធ្នឹមហ្នឹងព្រោះអីយើងជាប់ពីក្រោមមកទេអញ្ចឹងបញ្ជាក់បញ្ជាក់នេះអាកណ្ដាលតាមមកជួរនេះមកអញ្ចឹងព្រោះអីយើង copy ពីក្រោមមកមានអាធ្នឹមនេះត្រូវអត់ដល់ពេល copy ឡើងមកលើមកវាអត់ត្រូវការទេមកជួរហ្នឹងអញ្ចឹងលុបវាចោលអញ្ចឹងធ្នឹមមកជួរហ្នឹងគឺមានតែ3ទេមកជួរនេះមួយចេញពីនេះមកដល់ទីតាំងនេះធ្នឹមកណ្ដាលនិងធ្នឹមខាងចុងអញ្ចឹងមានតែ3ទេ3ធ្នឹមទេអោះអាកន្លែងនេះបើសិនជាយើង merge វាហើយយើង join វាហើយ join ជាប់គ្នាជា frame ហើយអញ្ចឹងពេលដែលយើងព្យាយាមសម្អាត model យើងមិនមែនសម្អាត select ទាំងអស់ហើយ delete ទេគឺយើងសម្អាត join រហូតហើយយើង copy ឡើងទៅលើចុះក្រោមអីនៅសល់ join វាពេលដែលយើង run ទៅវាអាចខុសអញ្ចឹងមុននឹង select join ហើយ delete វា join ដំបូងផុតខ្ញុំ escape វាអស់ហើយកុំឲ្យជាប់ select អីក្រោយមកទៀតខ្ញុំចង់សម្អាត join បើចង់សម្អាត join យើងត្រូវចូលទៅ select select យើងយក object type select select រើសយកពាក្យថា object type បន្ទាប់មករើសយកពាក្យថា join អញ្ចឹងក្នុងការ select យើងមានច្រើនពីមុនយើង select តាម property ត្រូវអត់ឧទាហរណ៍ beam 20 40 20 30អីចឹងយើង select តាម property ហើយបើសិនជាប្រភេទមួយទៀតគឺយើង select តាមរយៈអីគេគឺ object type ម្ដងអញ្ចឹងកន្លែង select មានពីរនេះ property object type បើសិនជា story មាន story អីច្រើនទៀតក្នុងប្រាប់មួយមួយទាំងអស់អញ្ចឹងបើយើងចង់សម្អាត join យើងចូល select នេះកន្លែង object type ហ្នឹងមកយើងរើសតែ join ទេតែបើយើងរើស column វា select តែ column ហើយដាក់ element ណាជា column វា select ឲ្យវាអត់អាស្រ័យលើមុខកាត់ទេវាអាស្រ័យលើប្រភេទអញ្ចឹងយើងយក join select អញ្ចឹងនេះពេលយើងចុច join ហើយ select អញ្ចឹងមាន join របស់ខ្ញុំសរុបទាំងអស់គឺ171 join ហើយដល់ពេលខ្ញុំ delete ចុច delete ហើយជាមួយវាសល់មែនហើយខ្ញុំ delete មកហើយខ្ញុំ select ភាសាទៀតអញ្ចឹងបងខ្ញុំសល់តែ164នេះហេតុអីនេះគឺអាច join តិចយើងមិញវាបាត់អស់ហេអញ្ចឹងជាហេតុដែលកន្លែងនេះពេលដែល join ណាដែលជាប់ជាមួយនឹង element វាអត់ delete ទេតែបើ join ណាក្រៅអត់ជាប់ element គឺវា delete ចោលតើបន្ទាប់ពីយើង delete join អីហ្នឹងហើយអញ្ចឹងយើងគូ model ខាងលើនេះជា structure ខាងលើហើយដល់ហើយដើម្បីយើងបន្ថែមទៀតគឺយើងអាចគូជណ្ដើរអញ្ចឹងជណ្ដើររបស់យើងនៅទីតាំងណាយើងអាចចូលទៅមើលប្លង់ architect របស់យើងអញ្ចឹងសម្រាប់ជណ្ដើររបស់យើងនៅចន្លោះ grid នេះអញ្ចឹងមានថាកន្លែងទីតាំងវា start មកគឺវា start ពីកន្លែងពីលើធ្នឹមមកហ្មង start ឡើងមកដល់លើមកកន្លែងនេះគេធ្វើទប់ទឹកផ្នែកខាងក្រោមមួយគឺកន្លែង office អញ្ចឹងអញ្ចឹងមានទប់ទឹកខាងក្រោមនេះមួយក្រោយមកទៀតឡើងមកដល់ខាងលើតែដល់ពេលឡើងមកដល់ខាងលើមកគឺវាបញ្ចប់ជណ្ដើរយើងឡើងអត់ដល់កន្លែងធ្នឹមវិញទេគឺដល់ដល់ធម្មតាណាពាក់កណ្ដាលណាអញ្ចឹងបើសិនជាយើងមើលរូប 3D វាឡើងចេះអញ្ចឹងគឺមានថាវាឡើងចេញពី support ធ្នឹមផ្នែកខាងក្រៅឡើងមកដល់ landing ហើយអញ្ចឹង landing នេះ cantilever ចិនកាយទៀតមានធ្នឹមជាតម្រូវនឹងកណ្ដាលមួយបន្ទាប់មកអាផ្នែកនេះជណ្ដើរយើងផ្នែកខាងលើវា start ពីនេះមកដល់បញ្ចប់ធំនេះOK អញ្ចឹងដើម្បីគូបាន ទីមួយត្រូវដឹងទីតាំងរបស់វាតើទីតាំងរបស់វា start ចេញពីណាទៅអញ្ចឹង start ចេញពីនេះមកអញ្ចឹងដោយសារជណ្ដើរខ្ញុំនេះវាមានពីរផ្នែកខាងឆ្វេងផ្នែកខាងស្ដាំអញ្ចឹងខ្ញុំសន្មតថាជណ្ដើរយើងហ្នឹងចែកចេញជាពីរនៃប្រឡោះនេះមកអញ្ចឹងមើលគេគេចាក់ស្ដែងគេធ្វើមកមានប្រឡោះបដាងបន្តិចមួយមួយទឹកឬក៏5ហ៊ុនឬក៏មួយទឹកកន្លះអីតាមហ្នឹងតែដល់ពេលយើងមកដែរយើងព្យាយាមធ្វើឲ្យវាធំជាងចាក់ស្ដែងក៏អត់ជាបញ្ហាដែរវាហាង safe សម្រាប់យើងសុខភាពសម្រាប់យើងណាអញ្ចឹងខ្ញុំសន្មតថាទទឹងរបស់ជណ្ដើររបស់យើងនេះយកប្រវែង2ម៉ែត្រកន្លះនេះចែកជា2មកអញ្ចឹងបានម៉ែត្រ2ទឹកកន្លះទៅអត់ OK អញ្ចឹងបើម៉ែត្រ2ទឹកកន្លះយើងអាចចូលទៅ model របស់យើងចូលទៅ plan របស់យើងនៅជាន់ជាន់ ground floor អញ្ចឹងចំណុច start របស់យើងនៅចាប់ពីកណ្ដាលនេះទៅអញ្ចឹងដោយសារតែក្នុងរបស់យើងវែងស្រាប់ហើយអញ្ចឹងយើងអាច divide វាជាពីរអញ្ចឹង select លើវាហើយយើងចូលទៅអីគេ edit ឬពាក្យថា edit frame យកពាក្យថា divide frame អញ្ចឹងនឹង divide ហ្នឹងចង់ divide frame ហ្នឹងជាមួយកណាត់ជាពីរកណាត់អញ្ចឹងយើង select លើឬខាងលើមកអញ្ចឹង divide វាជាពីរអញ្ចឹងដាក់កន្លែងពីរមកហើយខ្ញុំ apply យើងនឹងទទួលបាន frame យើងចំនួន2អញ្ចឹងបើយើងចង់បានប្រមាណយើងដាក់តម្លៃក្នុងមកវា OK តោះក្រោយពីបានប៉ុណ្ណឹងហើយវាឡើងមកឡើងមកហើយវាត្រូវឡើងមិនឡើងមិនអាចមើលប្លង់អាតិចអញ្ចឹងវាឡើងពីមួយជាន់នេះឡើងមកដល់ជាន់នេះមិនមែន landing នេះចែករវាងនេះជាពីរណាយមើលនេះ landing នឹងអត់ចំប្លុកដែរទេអត់អញ្ចឹងខ្ញុំវាស់មកនេះខ្ញុំវាស់ពីជាន់នេះមកខ្ញុំថាវាស់សម្សាក់ឈើបានបានត្រូវព្រោះយើងគិតសម្សាក់ឈើអញ្ចឹងវា2ម៉ែត្រមួយទឹក4ហ៊ុន6លីអញ្ចឹងយើងធ្វើមិនទៅដើម្បីបាន2ម៉ែត្រមួយទឹក4ហ៊ុន6លីដើម្បីដាក់ធ្នឹមកន្លែងនេះមួយអញ្ចឹងធ្វើម៉េចអញ្ចឹងតិចនិចយើងអាចត្រជាន់អញ្ចឹងខ្ញុំ select ធ្វើវាជា 3D អញ្ចឹងតើ frame landing នេះចរារបស់យើងនៅខាងនេះត្រូវអត់នេះ cantilever ឲ្យឡើងលើមកខ្ញុំមើលទីតាំងអញ្ចឹងខ្ញុំធ្វើមិនឲ្យបានប្រើចំណុចនេះតូចមួយនៅទីនេះបែរកម្ពស់ចាប់ពីក្រោមទៅហ្មងកម្ពស់ចាប់ពីក្រោមទៅគឺ2ម៉ែត្រមួយទឹក4ហ៊ុន6លីអញ្ចឹងធ្វើឲ្យត្រូវដូចគេហ្មងអញ្ចឹងយើងអាចទៅបង្កើតជាន់ត្រជាន់ថ្មីចំកន្លែងជាន់សិនអញ្ចឹងយើងអាចទៅចូលវាថាត្រហើយឬពាក្យថាត្រជាន់អញ្ចឹងជាន់យើង offset ពីក្រោមទៅហ្មងមិញហ្មង21 46អញ្ចឹងចូលទៅរបស់យើងនេះយើង offset តាមទីសិតអញ្ចឹង21 46ហើយយើង enter មួយមកអញ្ចឹងយើងធៀបពីចំណុចណាទៅចំណុចនេះទៅដល់អត់នេះចុចមកបានបង្កើតបានជាន់នេះមួយហើយចុចកន្លែងនេះទៀតមកបានជាជាន់មួយទៀតអញ្ចឹងកន្លែងនេះយើងអាច break ទៅសជា2ជា2ក៏បានដែរអញ្ចឹងយើង select លើទាំងជាន់ទាំង object របស់យើងជាន់និង object របស់យើងហើយយើង break ពីមុនដែរយកចំណុចទី2 break ត្រង់ទីតាំងជាន់ក្រោយមកទៀតយើងអាចអីគេគូធ្នឹមមួយកន្លែងមានធ្នឹម support ដែលមើលអាតិចរបស់គេអញ្ចឹងកន្លែងនោះមាននេះធ្នឹម support ដែលយើងរៀបចំពូមិញអញ្ចឹង note ដែលយើង copy ដូចជាគូឡើងហ្នឹងគឺ note កន្លែងនេះត្រូវអត់អញ្ចឹងយើងអាចគូធ្នឹមកន្លែងហ្នឹងស្កាត់អញ្ចឹងធ្នឹមហ្នឹងគឺថាប្រើ20ខ្សែដូចគ្នា20ខ្សែដូចគ្នាមកយកត្រូវ beam ធម្មតាតែមកទៀតខ្ញុំរើស object ធ្នឹមយើងមកនេះ B B1 ចប់នេះហើយស្កាត់ពីនេះមកដាក់ទីតាំងនេះ OK តោះយើងចាប់ដើមធ្វើដល់នេះសិនមកតោះបន្ទាប់ពីយើងគូនៅធ្នឹមនេះបានយើងអាចគូជា landing សិនក៏បានដែរអញ្ចឹងយើងត្រូវទៅវាស់របស់យើងយើងមើល elevation មកទៅតើ landing យើងចេញពីអាធ្នឹមនេះមកបានអញ្ចឹងខ្ញុំវាស់សិនតើវាខិតចូលក្នុងនេះបានអញ្ចឹងដើម្បីគូវាអញ្ចឹង landing ខ្ញុំខិតចូលក្នុងនេះ8តកន្លះហើយខិតចេញក្រៅមកដល់ក្រៅហ្មងគឺ7ទឹកអញ្ចឹងត្រូវការគេ copy ធ្នឹមហ្នឹងមកខាងក្នុង8តកន្លះមកខាងក្រៅ7ទឹកដើម្បីគូគូ landing អញ្ចឹងខ្ញុំចូលទៅ select op នេះធ្នឹមរបស់យើងអញ្ចឹងខ្ញុំនេះមុននឹង select យើងអាចរើសពាក្យថា select object យើង select អញ្ចឹង copy ចូលក្នុងចូលក្នុងទៅខាងនោះទៅអត់អញ្ចឹងយើងមើលខាងក្នុងវាស្របជាមួយនឹង y អញ្ចឹងយើងអាចរើសយកពាក្យថា copy នេះ replicate អញ្ចឹងទីដៃ y អញ្ចឹង0.8 0.85អញ្ចឹងវានៅទៅមុខហើយយើងអាច copy វាចុះមកក្រោយមកក្រោយបានដកបានមិនដក0.7នេះក្រោយពីយើងបានប៉ុណ្ណឹងហើយយើងអាចគូ landing បានហើយអញ្ចឹងគូ landing គឺយើងគូដូច slab អញ្ចឹងអញ្ចឹងយើងអាចចូលទៅកន្លែងនេះមកគូជា4ជាចំណុចច្រើននេះមកហើយរើសយក object វាជាគេជា stair របស់យើងនេះ stair ទឹក2អញ្ចឹងក្រោយមកយើងគូចំណុចនេះអញ្ចឹងយើងគូ landing មុន OK បានប៉ុណ្ណឹងហើយខ្ញុំ right click មួយមកវានឹងបាន landing តោះតោះពីយើងគូ landing នេះបានអញ្ចឹងយើងត្រូវគូទីតាំងរបស់ជណ្ដើររបស់យើងអញ្ចឹងជណ្ដើររបស់យើងនេះវា start ចេញពីនេះមកដល់ខាងលើនេះអញ្ចឹងអាផ្នែកខាងលើនេះយើងអាច break វាជា2ដើម្បីរកទីតាំងផ្នែកកណ្ដាលដើម្បីគូ landing អញ្ចឹងខ្ញុំ select លើធ្នឹមរបស់យើងតោះមកខ្ញុំ break វាជា2អញ្ចឹងយក option ទី1មក break វាជា2 apply អញ្ចឹងដោយសារតែកន្លែងនេះជណ្ដើររបស់យើងនេះគឺវាអត់ជាប់ជាមួយនឹងសសរហ្មងទេគឺវាឃ្លាតពីគ្នាហ្មង100ឯងតែយើងវាស់មើលមកអញ្ចឹងឃ្លាតពីគ្នា100អញ្ចឹងយើងត្រូវការគូជាន់ឲ្យផុតពីកន្លែងហ្នឹង100ដូចគ្នាអញ្ចឹងចេញពីនេះទៅនេះ100អាខាងនេះពីនេះទៅនេះ100ជណ្ដើរហ្នឹងអត់ធ្វើការជាប់គ្នាទេមួយវិញទៀតសូម្បីតែ landing នេះក៏ប្រហែលជាវាអត់ជាប់ជាមួយនឹងសសរដែរវាខិតចូលក្នុង100 100សងខាងដែរអញ្ចឹងធ្វើម៉េចទៅយើងបង្កើតជាន់100 100អញ្ចឹងយើងអាចបង្កើតជាន់មកយើងអាចចូលទៅត្រត្រជាន់អញ្ចឹងទិសដៅតាមទិស x 100អញ្ចឹងយើងដាក់កន្លែងនេះ100មកពេលដែលយើងដាក់100ហើយយើងត្រូវគូកន្លែងនេះវាចូលក្នុង100កន្លែងខាងលើនេះ100នេះ100នេះ100តែទៅវាអត់ចាញ់នេះអត់ចាញ់ទេក៏យើងមើលអត់ឃើញជាអត់ចាញ់100ហើយខាងក្រោមឃើញដល់ខាងលើអត់ឃើញអញ្ចឹងបើឃើញអាចមានកំសត់មួយទៀតគូចេះគូជាធ្នឹមចេះសងខាងទៅមកបន្ទាប់មកមូធ្នឹមនឹងចូលទៅក្នុងអញ្ចឹងចុចតែធ្នឹមចេះហើយខ្ញុំមូធ្នឹមនឹងចូលទៅក្នុងអញ្ចឹងខ្ញុំមូមកមូតាមទីដៅគេទីដៅ x អញ្ចឹងដាក់0.1ហើយសត្វដាក់0បន្ទាប់មកខ្ញុំមូទីតាំងហ្នឹងធ្នឹមនឹងចូលឃើញ100អញ្ចឹងខាងនេះដូចគ្នាដែរខ្ញុំមូវាចូលមកក្នុងដក100ដកមកដកដក0.1មកនេះអញ្ចឹង landing យើងក៏អត់ដល់ទៀននេះដែរ OK អញ្ចឹងត្រូវការ reset អញ្ចឹងយើងមូយើងតនេះខ្ញុំគូធ្នឹមចេះមួយសិនអានេះណាបើសិនជាយើងគូជាន់មិនបានវាងាយស្រួលតែខ្ញុំគូទៅមើលឃើញអញ្ចឹងត្រូវការ reset ដូចវាចុច reset មកខ្ញុំទាញអា shape របស់យើងនេះចូលមកក្នុងនេះហើយខាងនេះដូចគ្នាដែរខ្ញុំទាញ shape វាចូលមកក្នុងត្រឹម100នេះដូចគ្នាដើម្បីវាអត់ធ្វើការប៉ះសសរមកនេះអញ្ចឹងបន្ទុកចាក់ស្ដែងគឺវាចូលមកធ្នឹមហើយបាទធ្នឹមនេះផ្ទេរមកឲ្យសសរ OK អញ្ចឹងមកប៉ុណ្្នឹងហើយយើងអាចគូអា landing នេះតួតួសរសើរផ្នែកខាងក្រោមខាងលើនេះបានហើយអញ្ចឹងអាចចូលទៅការគូជណ្ដើររបស់យើងមក stair 100 220មកអញ្ចឹងគូ2ចំណុច3ចំណុច4ចំណុចហើយខ្ញុំ right click មកផ្ដាច់អញ្ចឹងខ្ញុំនឹងបានជណ្ដើរយើងមកជារៀងចឹងក្រៅពីយើងគូទៅសោនេះគូជណ្ដើរផ្នែកខាងក្រោមហើយយើងឈានមកដល់ផ្នែកខាងលើអញ្ចឹងផ្នែកខាងលើវាចាប់ដើមពីនេះមកដែរពីផ្នែកខាងស្ដាំនេះមកតែឡើងមកដល់ខាងណាឡើងមកដល់ខាងនេះអញ្ចឹងយើងត្រូវដឹងថាតើឡើងមកដល់ទីតាំងត្រឹមនេះទីតាំងប្រហែលណាទៅអញ្ចឹងចាប់ដៃមិនសិនមកនេះឃើញ1ម៉ែត្រ4ជាងពីនេះមកឃើញអត់1ម៉ែត្រ4អញ្ចឹងយើងអាចចូលទៅរបស់យើងអញ្ចឹង1ម៉ែត្រ4ហ្នឹងនៅជាន់ចាប់ពីជាន់ទី1មកទៅអត់អញ្ចឹងយើងអាច select នៅអាធ្នឹមនៅជាន់ទី1នេះឥឡូវខ្ញុំ select មកនេះអាធ្នឹមនេះចូលមកក្នុងមកយើងមកវាស់មួយដៃមិនសិនមក1ម៉ែត្រ4អញ្ចឹង select វាហើយខ្ញុំ copy វាចូលមកខាងនេះចូលមកទីដៃគេទីដៃ Y អញ្ចឹងខ្ញុំខ្ញុំចូលទៅ replicate មកទីដៃ Y អញ្ចឹងដកមកដក1.4អញ្ចឹងខ្ញុំ apply មកនេះវាចូលមកក្នុងហើយទីតាំងរបស់យើងនេះអាកណ្ដាលនេះត្រូវ break ជា2ព្រោះឯខាងនេះផ្នែកខាងក្រោមហើយខាងនេះផ្នែកខាងស្ដាំខាងលើអញ្ចឹងខ្ញុំ break ជា2ខ្ញុំ select លើវាហើយខ្ញុំចូល break មុនដែរហើយខ្ញុំ break វាជា2ហើយផ្នែកខាងស្ដាំនេះខ្ញុំត្រូវការ move ជាន់ហ្នឹងអត់ឲ្យប៉ះនឹងផ្នែកខាងនេះដែរព្រោះឯខាងនេះ move ចូល100បើមិនខាងនេះអត់ចូលច្រឡៅយើងឆែលត្រូវអត់អញ្ចឹងយើងត្រូវឲ្យនេះចូលក្នុង100ដែរអញ្ចឹងធ្វើម៉េចយើងអាចគូចូលគូជាន់នេះមិនសាក់មើលចាញ់អត់អញ្ចឹងដកតាមពីដៅគេអញ្ចឹងអវិជ្ជមានអញ្ចឹងដក100ដក100 110ទៀត100 enter ហើយចុចជាមួយបានអត់OK បាទក្រោយទៀតយើងគូចដៅរបស់យើងជាប់ហើយចេញនេះទៅ1ចេញមកដល់ត្រង់នេះណាទី2ទី3ទី4តែ click ចប់អញ្ចឹងយើងបានចដៅយើងទាំងផ្នែកខាងលើផ្នែកខាងក្រោមក្រោយបានប៉ុណ្ណឹងហើយអាធ្នឹមដែលយើងគូទាំងប្រមាណនេះយើងអាចចោលបាននេះផ្នែកខាងក្រោមហើយចំហៀងសងខាងហើយនឹងផ្នែកខាងចុងអាដានេះធ្នឹមនេះត្រូវមាន OK ប៉ុណ្ណឹងហើយខ្ញុំលុបចោលមកអញ្ចឹងបាន structure ចដៅរបស់យើងតោះទីចាំយើងចុះ opening តាមក្រោយតោះចាប់ដើមអនុវត្តតោះក្រោយពីយើងគូចដៅហើយយើងអាចចុះ opening ផ្នែកខាងលើអញ្ចឹងផ្នែក opening ផ្នែកខាងលើគឺស្ដីជាន់ទី1ចុចទៅ plan ចុះទៅជាន់ជាន់ទី1អញ្ចឹងយើងមើលរបស់គេដែរតើគេចោះ opening បែបណាយើងផ្អែកទៅលើប្លង់ architect អញ្ចឹង architect ពេលដែលគេចោះ opening គេចោះប៉ុណ្នេះគេចោះពីណាពីនេះមកនេះខ្វៀលចេះខ្វៀលចូលក្នុងចេះហើយខ្វៀលចេះមកទៀតឃើញទេនេះអញ្ចឹងកន្លែងនេះយើងសន្មតថាចោះ opening ដល់នេះមកទៅដល់ដល់អាក់សងខាងមកទៅអញ្ចឹងយើងត្រូវ offset ធ្នឹមមួយទៀតគឺចេញពីអា grid នេះមកគឺប្រវែងវាគឺ11.70អញ្ចឹងខ្ញុំស្ទោទៅប្លង់បាតរបស់យើងអញ្ចឹង copy អាធ្នឹមនេះចូលមកក្នុងចេះគឺ11.70ទៀតអញ្ចឹងដក1.170នេះអញ្ចឹងបានប៉ុណ្ណឹងហើយសម្រាប់ធ្នឹមរបស់យើងហ្នឹងកន្លែងនេះគឺគេខ្វៀលចេះមើលតាមមើលមើលប្លង់ architect របស់គេយើងមើលច្បាស់ architect គេខ្វៀលធម្មតា11.70នេះហើយបានបត់ចូលមកក្នុងហើយអត់ឡើងចេញមកនេះត្រូវអត់អញ្ចឹងចូលទៅមើលប្លង់របស់យើងវិញតើយើងខ្វៀលធម្មតាអញ្ចឹងបើយើងចដៅត្រឹមនេះអញ្ចឹងយើងអាច copy node នេះ copy node នេះចូលមកខាងនេះប្រវែងម៉ានប្រវែងម៉ានបាច់ចាំសំខាន់ទេគឺយើងអាច pick point បានអញ្ចឹងខ្ញុំស្រេចលើ node ហ្នឹងហើយខ្ញុំ pick two point អញ្ចឹងកន្លែងនេះធៀបធៀបពីកន្លែងនេះមកដាក់ទីតាំងកន្លែងនេះកន្លែងដែលយើងធៀបហើយខ្ញុំ apply ទៅខ្ញុំនឹងបាន node ហ្នឹងទៅក្រោយបាន node ហ្នឹងមកយើងអាចចូល opening កន្លែងហ្នឹងបានហើយអញ្ចឹងយើងអាចចូលទៅកន្លែង slab ដូចមុនដែរនេះចូលកន្លែង slab ហ្នឹងមកហើយរើសដូរ property វាដូរពី slab ទៅជា opening អញ្ចឹង start មក1 2 3 4 5 6 7យើងនឹងបានប្លោះជា opening តទៅពីបានប៉ុណ្ណឹងហើយកន្លែងនេះ support នេះបើសិនជាយើងដាក់ធ្នឹមវាទិសកន្លែងនេះចេះយើងអាចមាន option ដាក់ធ្នឹមចេះហើយដាក់ចេះតែកន្លែងនេះជាទូទៅយើងត្រូវ check សិនបើសិនជាយើងអត់ដាក់ធ្នឹមទេយើងឲ្យចតាហ្នឹងតោងលើ slab ហ្មងតើវាជាប់អត់បើសិនយើងដាក់ធ្នឹមវាខាតដៃដៃក្នុងធ្នឹមផាត់បេតុងមួយទៀតវាពិបាកធ្វើការអញ្ចឹងយើង check មើលសិនអញ្ចឹងយើងសន្មតថាអត់ទាន់ដាក់ទេចាំយើង check មើលសិនតើ slab កន្លែងហ្នឹងធ្លាក់ឬក៏ជាប់ហើយលុបអាធ្នឹមចោលមកអញ្ចឹងយើងមើលជា 3D របស់យើងនេះយើងបានហើយឃើញទេវាឡើងពីចំណុចនេះមកមកដល់ទីតាំងរបស់យើងដល់ landing ហើយបានបត់ឡើងមកលើ opening គឺយើងចាប់តាមប្លង់អាទិក្រោយពីយើងគូបានប៉ុណ្ណឹងហើយយើងមកយកមើល 3D យូរ 3D មកយើងមានអាធ្នឹមតនាតិចទៀតទៅអត់អញ្ចឹងចាក់ស្ដែងអត់ត្រូវមានធ្នឹមហ្នឹងទេព្រោះអីគេមកដល់នេះហើយមានធ្នឹម cantilever ចេញមកក្រៅចេះអញ្ចឹងកន្លែងហ្នឹងបើយើងធ្វើ opening ហើយយើងមានធ្នឹមទៀតអត់អត់ទេយ៉ាដល់ពេលដើរមកទិសយើងដើរឡើងមកទិសធ្នឹមហ្នឹងអញ្ចឹងស្លេកលើវា delete ចោលចាក់លើអាធ្នឹមមួយនេះអាធ្នឹមនេះអញ្ចឹងបើយើងចង់មើលឲ្យច្បាស់ហ្មងចង់មើលឲ្យច្បាស់ថាយូរថាខ្ញុំប្រើចេះយូរថាបើខ្ញុំដូចជា L មួយចឹងខ្ញុំភ្លេចបាត់ចេះជាមួយខ្ញុំចង់ render វាមើល view ឲ្យច្បាស់ចង់ render view មើលច្បាស់ខ្ញុំអាចចូលទៅនេះដាក់ shortcut ណាចូលកន្លែង option មកយកមកចូលកន្លែង customize toolbar តោះចូល option មក customize toolbar ហើយណាចូល customize toolbar ហើយយើងចូលកន្លែង keyboard តោះសារទៀតដើម្បី render view ចង់ដឹងថាមានធ្នឹមគាត់មានធ្នឹមច្បាស់អញ្ចឹងយើងអាចចូលទៅ option ចូលពាក្យថា customize toolbar តមករើសយកពាក្យថា keyboard keyboard ហើយឬខាងឆ្វេងនេះរើសពាក្យថា view អញ្ចឹងបែរសូវីមកនេះចូលដល់ view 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 ហើយចូលទៅអា command បែកខាងស្ដាំនេះរើសយកពាក្យថា show render view អញ្ចឹង show render view នេះណាទៅមើលតិចមកនេះអូអានេះ show សម្រាប់ show render view នេះនេះ show render view OK អញ្ចឹងកន្លែងនេះយើងអាចដាក់ shortcut shortcut នេះ new key មានដាក់ shortcut ណាព្រោះថាយើងដាក់ control អីគេឥឡូវយើងដាក់ control R ដាក់ control R មកនេះ control R ដាក់ចេញចឹងហើយចេញហើយយើងត្រូវអាសាញលើវាត្រូវអាសាញមួយមកអាសាញឲ្យវាដូរទៅ control R ហើយចុច yes នេះ control R ហ្នឹងអានេះយើងបង្កើតហើយវានឹងលុបចូលត្រូវអត់ហើយចុច OK OK ហើយយើងចង់ render វាយើងប្រើ control R មកមកវានឹងចេញ 3D វាឲ្យចេះឃើញទេនេះស្រួលមើលច្បាស់ជាងមិនហ៎តែវានេះតិចពេលខ្លះទៅនេះវាអត់ refresh អាកន្លែងនេះតែទៅ opening ទៅតែដល់ពេល refresh view ចេះទៅវាអត់ចេញជា opening ដែរវាមានបញ្ហាខ្លះៗចឹងដែរតែចាក់ស្ដែងយើងច្បាស់ខ្លួនយើងថាយើងបាននេះហើយចោះ opening ហើយ OK មិនសេ control អត់សេបានសតសេ អត់ទៅសេទេចុច control R មកអញ្ចឹងសាកមើលខ្ញុំអាចដូរ graphic តិចមើលថាដាក់ចូល direct ហើយខ្ញុំ save file មួយសិនហើយខ្លាចអាលុបរបស់ខ្ញុំដាក់អញ្ចឹងមក day 3 ហ្នឹងថ្ងៃហ្នឹងយើងរៀនថ្ងៃទី3ហើយអញ្ចឹងខ្ញុំសាកខ្ញុំសាកដូរចូល option graphic ខ្ញុំយក direct អីចឹងបាញ់ហើយសាក control R តិចមើលវាចេញចឹងវាចេញប៉ុណ្ណឹងតែជាក់ស្ដែងកន្លែងហ្នឹងខ្ញុំអត់ចូល opening មិនហើយ OK តែអានេះអត់មានអត់មានទីអត់ទេយកដាក់ ខ្ញុំដាក់ tool ដែរទៅដាក់ standard ដែរ OK